បាទជំរាបសួរកូនកូនទាំងអស់គ្នាថ្ងៃនេះជួបគ្រូសាថ្មីម្ដងទៀតហើយថ្ងៃនេះពិតជាសុខសប្បាយខ្លាំងមែនទែនដែលបានឃើញពួកកូនម្ដងទៀតហើយលោកគ្រូក៏មកបង្ហាញកូនកូនពាក់ព័ន្ធជាមួយនឹងការដែលយើងត្រូវស្វែងរកពាក្យវិវចនៈស័ព្ទឬក៏គេហៅថាពាក្យនៃនៃដូចបាទអញ្ចឹងកូនកូនសុខសប្បាយអត់បាទលោកគ្រូជឿថាកូនកូនពិតជាសុខសប្បាយហើយអរគុណព្រះអង្គដែលទ្រង់បានប្រទានពរឲ្យលោកគ្រូមានពេលវេលាក្នុងការដែលលើកយកមេរៀនមួយពាក់ព័ន្ធជាមួយនឹងភាសាខ្មែរថ្នាក់ទី3ដែលនិយាយអំពីចូលរកពាក្យវិវចនៈស័ព្ទដូចខាងក្រោមអញ្ចឹងថាតើពាក្យវិវចនៈស័ព្ទដែលនៅខាងក្រោមនោះមានពាក្យអីខ្លះបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅមើលទាំងអស់គ្នាពាក្យទី1របស់លោកគ្រូគឺពាក្យម្ដាយពាក្យទី2របស់លោកគ្រូគឺជាពាក្យឪឪពុកកូនកូនដែលធ្លាប់ដឹងថាអូពាក្យម្ដាយពាក្យច្រើនជាទូទៅមនុស្សដែលគេចូលចិត្តហៅពាក្យថាម្ដាយគេអាចហៅពាក្យថាម្ដាយអ្នកខ្លះមានជីវភាពធូរធារគេអាចហៅពាក្យថាម៉ាក់អ្នកខ្លះដែលមានកម្រិតមធ្យមឬក៏ធម្មតាគេហៅថាម៉ែអញ្ចឹងទៅរីឯភាសារបស់អឺមេដាគឺសំដៅទៅលើជាខ្សែរាជរាជវង្សបាទតោះឥឡូវពាក្យនេះដល់ពាក្យទី1របស់ពាក្យម្ដាយមានដូចជាម៉ែទី2មានម៉ាក់ទី3មានមាមេដាអញ្ចឹងដោយលោកគ្រូប្រាប់មកអញ្ចឹងថាពាក្យទាំងអស់ហ្នឹងវាជាពាក្យដែលទូទៅដែលកូនហៅជារឿយៗដែលប៉ាដែលម៉ាក់ម៉ែម្ដាយឬក៏មេដាគឺកូនកូនតែងតែហៅគាត់ជាប្រចាំបាទអ្នកខ្លះទីលោកគ្រូអញ្ចឹងលោកគ្រូតែងតែហៅម៉ាក់លោកគ្រូហៅថាម៉ាក់ចុះកូនហៅម៉ាក់របស់កូនហៅថាម៉េចហៅថាម៉ាក់ឬក៏ហៅថាម៉ែឬក៏ហៅថាម្ដាយអញ្ចឹងពាក្យនេះដូចនៅពាក្យម្ដាយគឺមានពាក្យម៉ែមានពាក្យម៉ាក់និងពាក្យមេដែរបាទចូលទៅពាក្យទី2គឺពាក្យឪឪពុកបាទវាដូចគ្នាខុសគ្នាទេពាក្យឪពុកមានដូចជាប៉ាអ្នកខ្លះគេហៅឪអីចឹងទៅបាទអ្នកខ្លះគេហៅពុកអីចឹងទៅបាទអ្នកខ្លះទៀតគេហៅបីបីដាបាទអញ្ចឹងកន្លែងនេះកូនអាចពីឪពុកនេះអាចបែកទៅជាពីរក៏បានដែរព្រោះអីលោកគ្រូលើកយកមកនេះគឺគ្រាន់តែជាភាសាទូទៅរបស់មនុស្សដែលគេចូលចិត្តហៅអ្នកខ្លះគេហៅថាប៉ាអ្នកខ្លះគេហៅថាឪអ្នកខ្លះគេហៅថាពុកអ្នកខ្លះគេហៅថាបីបីដាពីរពាក្យចុងក្រោយនេះគឺគេសំដៅទៅលើខ្សែរាជវង្សមាតាឬក៏បីបីដាសំដៅទៅលើខ្សែរាជវង្សឬក៏ត្រកូលអ្នកពុំពោះអញ្ចឹងទៅរីឯពាក្យថាម៉ែម៉ាក់ឬក៏ប៉ាឪឬក៏ឪឬក៏ពុកអីហ្នឹងគឺសំដៅទៅលើរាជសាមញ្ញឬក៏ដែលមានកម្រិតជីវភាពធូរធារឬក៏ដែលអ្នកដែលមានកម្រិតមធ្យមឬក៏ធម្មតាអីចឹងទៅបាទអរគុណច្រើនជាងបើកូនមានចម្ងល់អីសប្តាហ៍ក្រោយនឹងត្រឡប់មកវិញនឹងសួរលោកគ្រូបន្ថែមទៀតទៅហើយលោកគ្រូនឹងបញ្យល់កូនបន្ថែមទៀតហើយសូមកូនណូតទុកនៅអ្វីដែលលោកគ្រូបានបញ្យល់ប្រាប់កូនបើកូនអត់ច្បាស់សូមសួរវាបន្ថែមទៀតនៅពេលដែលកូនត្រឡប់មកវិញជួបលោកគ្រូបាទអរគុណច្រើនសូមព្រះប្រទានពរសូមជម្រាបលា